បាទសួស្តីពុកម៉ែបងប្អូនបាទនេះជាប្រភេទសកៃដូងសុតសកៃដូងខ្មែរយើងកិនរួចហើយបងប្អូនណាបាទឥឡូវយើងកំពុងតែច្រកបេនេះបេ30គីឡូបុកផងញាត់ផងទម្រាំតែបានមួយបេនេះបងប្អូនណាបេនេះបេ30គីឡូទម្ងន់វា40គីឡូបេរូបត្រីណាបាទហើយយើងច្រកនេះតតបុកបានអឺបានយើងដាក់គ្រាន់បើមិនបុកទេគឺអត់គ្រាន់ទេអញ្ចឹងពុកម៉ែបងប្អូនដែលមានតម្រូវការចង់បានសកៃដូងអាច ទំនាក់ទំនងមកបានយកទៅដាក់កដូបដាក់ចង្រិតផ្សាំបបៅដាំដុះបាទទ្របបាតដាក់គល់ដើមធំធំបាទប្រភេទចកាគឺល្អលេខ1បងប្អូនណាបាទសម្រាប់ជួយដីឲ្យធូរបាទឲ្យល្អដុះលឿនបាទអញ្ចឹងបងប្អូនអាចទំនាក់ទំនងមកបានបាទ10គីឡូ22,000 30គីឡូ60,000បងប្អូនណាបាទបេនេះបេ30គីឡូអញ្ចឹងពុកម៉ែបងប្អូនអឺអាចទំនាក់ទំនងបានក្នុងការកម្មង់បាទអរគុណច្រើនបញ្ជាក់ជូនតាមខែទទួលលុយមុន។